คลับ Nottingham Forest มันสบายจิตในการធ្វើแบบนี้របស់ Premier League នោះទេ ព័ត៌មានរៀងរាល់ម៉ោងនាំមកជូនលោកអ្នកដោយ CSB Sport Official คลับ Nottingham Forest បានបើកការវាយប្រហារដោយគូឲ្យភ័យខ្លាចលើ Premier League ជាមួយនឹងសេចក្តីថ្លែងការណ៍ដ៏ខឹងសម្បាមួយបន្ទាប់ពីពួកគេត្រូវបានវាយប្រហារដោយការកាត់ចែងចំនួន4ពិន្ទុ Forest បានធ្លាក់ចូលក្នុងតំបន់កាត់ចោលបន្ទាប់ពីការសម្រេចចិត្តរបស់ Premier League ក្នុងការដាក់ពិន័យក្លឹបពីបទបំពានរកប្រាក់ចំណេញនិងនិរន្តរភាពពួកគេគឺជាក្រុមទី2ដែលប្រឈមមុខនឹងការពិន័យក្នុងរដូវកាលនេះបន្ទាប់ពីក្លឹប Everton 10ពិន្ទុដែលបានធ្លាក់ចូលមកត្រឹមតែ6ពិន្ទុបន្ទាប់ពីការប្តឹងឧទ្ធរណ៍យ៉ាងណាមិញ Forest អាចនឹងទំនងជានឹងចាប់ផ្ដើមការអំពាវនាវរបស់ពួកគេដែលត្រូវបានទុកឲ្យមានការខឹងសម្បារយ៉ាងខ្លាំងដោយបានអះអាងថាច្បាប់ហិរញ្ញវត្ថុនិងបំផ្លាញការចល័តក្នុងតំបន់ពីរ៉ាមីតបាទាត់ក្លឹបក៏បានចេញសេចក្តីថ្លែងការណ៍មួយការពីយប់ថ្ងៃច័ន្ទផងដែរតាមរយៈគេហទំព័ររបស់ពួកគេដោយបានសរសេរថា Nottingham Forest មានការខកចិត្តយ៉ាងខ្លាំងចំពោះការសម្រេចចិត្តរបស់គណៈកម្មាធិការក្នុងការដាក់ទណ្ឌកម្មលើក្លឹបចំនួន4ពិន្ទុដើម្បីអនុវត្តដោយមានប្រសិទ្ធភាពភ្លាមៗទោះបីជាមានការខកចិត្តរបស់យើងក៏ដោយយើងសូមអរគុណដល់គណៈកម្មាធិការដែលបានយល់ព្រមក្នុងការដោះស្រាយបញ្ហានេះនៅលើមូលដ្ឋានយ៉ាងឆាប់រហ័សក្លឹបចាត់ទុកថាវាមានសារៈសំខាន់សម្រាប់សុចរិតភាពនៃលីកក្នុងការដោះស្រាយការចោទប្រកាន់នៅក្នុងរដូវកាលដែលពួកគេត្រូវបានចេញប៉ុន្តែយើងមានការខកចិត្តយ៉ាងខ្លាំងចំពោះសម្លេងនិងខ្លឹមសារនៃការដាក់ស្នើរបស់ព្រីមៀរលីកនៅក្នុងចំពោះមុខគណៈកម្មាធិការ